មិញវាយវាយណៃវាយណៃគេខ្លះដែរមិញ នេះទាញទាញដាច់ទាញក្បួចហើយនេះហើយសក់សក់ពាក់ខ្ញុំដាច់អស់ហើយនៅសល់តែមកផ្ទះទេវាបោចហ្មងណាបោច ខ្សែខ្សែកដាច់បាត់ហ្មង ដាច់បាត់ហើយក្បាលមកពាក់ខ្ញុំប៉ោងនោះ ចិនហ្នឹងគាត់មើលមកពួកខ្ញុំ3នាក់គាត់មើលហើយ ពេលណៃគាត់ធ្វើគេពេលហ្នឹង ខ្ញុំកំពុងតែអង្គុយហូបអីហ្នឹងស្រាតិចតួចហ្នឹង វាលើកអីវាយឲ្យចង់វាវាយសំដៅលើ3នាក់ខ្ញុំហ្នឹងហ្មង វាយស្អីស្អីហ្មង វាយស្អីហ្មងហើយមិត្តភក្តិខ្ញុំហ្នឹងវាបោចសក់ខ្ទប់មួយខ្ទប់មួយខ្នល់ហ្នឹង វាយវាយតលេណាខ្លះ ខ្ញុំវិញគាត់ ស្នាម បាទនោះវាយណៃគេវិញ ខ្ញុំមិនដឹងត្រូវអីព្រោះគាត់ចាប់បយសក់ខ្ញុំឲ្យគាត់គាត់មុខចុក បាទ លោករង អញ្ចឹងគឺដំបងឡើង ព្រោះ គាត់ ខ្ញុំតាំងខ្ញុំដឹងមានវីដេអូមានវីដេអូ អញ្ចឹងដំបងឡើងគឺតោះវាសំដីមួយឯង មានតោះអីទេខ្ញុំក៏សួរថាចេគាត់ឈរទៅគាត់ធ្វើចេហើយខ្ញុំសួរថាបើឯងមើលខ្ញុំសួរថានិយាយភាសាចិនខ្ញុំសួរថាណៃមើលអីគេគាត់ថាមានមើលផងហើយខ្ញុំសួរថាណៃចង់មិនមែនគាត់ក៏ហក់មកហក់មកហើយគាត់ថាខ្ញុំនិយាយពាក្យនឹងម្ដងទៀតខ្ញុំថាខ្ញុំមិននិយាយមិនចេះគាត់ប្រទាំងខ្ញុំកាប់មុខហើយតបមកទាញសក់ខ្ញុំយកទៅហើយគាត់ក៏ខ្លាយពាក្យថានិយាយជនជាតិចិនគាត់គេមេមេពីគាត់ខ្ញុំអត់ដឹងគាត់ថាខ្ញុំនឹងជេរគាត់ គាត់មើលគាត់ឈរមើលគាត់គាត់ថាគាត់មកដូរលុយមកដូរលុយគាត់មើលមើលឲ្យបងខ្ញុំគាត់ក៏សួរថាអ្នកឯងមើលពួកខ្ញុំហ្នឹងមើលទៅអីមើលបែបម៉េចអាហ្នឹងក៏ទៅសួរគាត់ទៀតព្រោះគាត់និយាយជាភាសាចិនណាខ្ញុំមិនសូវច្បាស់ចិនហ្មងទេគាត់គ្រាន់និយាយថាអ្នកឯងចង់ម៉េចគាត់តែប៉ុណ្ណឹងគាត់ទូមកតែកភ្លៀងបងខ្ញុំមួយប្រយ យ៉ាខ្ញុំបងមួយស្អីមកវិញ នេះបងនេះគាត់ផ្ទះកភ្លៀងយកមកចាគាត់ផ្ទះកភ្លៀងផ្ទះកភ្លៀងហើយនេះ ហើយខ្ញុំស្អីនេះអានេះ កុំមួយចង់ឲ្យឯង ខ្សែកទៀតដាច់កយកនេះណាដាច់ខ្សែកទៀតនេះដល់ហើយខ្ញុំនិយាយថាម៉េចគាត់បាត់ប្រុស បាត់មកបាត់ចង់ពាក់កណ្ដាល នេះបាត់ចុកពាក់កណ្ដាល អញ្ចឹងពេលនេះនេះនេះប្រហែលអ្នក មាន ពេល តែបីនាក់បីនាក់ស្អីស្អីមានជួយអ្នកជួយ បីនាក់ទេ គាត់គាត់អត់ហ៊ានមកជួយទេ គាត់មើលអត់មានអ្នកជួយ គាត់ភាគច្រើនគាត់គិតថាពួកខ្ញុំហ្នឹងមានការតំណងមួយបង ជនចិនអញ្ចឹង អាបែមួយអ្នកវាយមិត្តភក្តិខ្ញុំហ្នឹងប៉ុន្តែអត់ដែលស្គាល់ទេខ្ញុំអ្នកមកពួកខ្ញុំនៅហ្នឹង ឥឡូវណៃជនចិនមួយណាវិញបាទឡើងឡានបាត់ហើយបាទប្រិមិត្តឥឡូវកម្លាំងកងរាជវុធហាត់ខណ្ឌតែពោធិ៍សែនជ័យបានធ្វើការបញ្ជូនខ្លួនជនជាតិចិនខាងលើដែលបានប្រើប្រាស់អំពើហិង្សាទៅលើនារី3នាក់ដែលកំពុងតែអង្គុយផឹកស៊ីនៅមុខហាងចិនមួយកន្លែងហ្នឹងតែចំណែកនារីទាំង3នាក់ហ្នឹងក៏គាត់បានមកដល់ទីតាំងខាងលើនេះផងដែរអូនអាចជួយបញ្ជាក់តិចបានទេថយថយណាខ្លះមើល ត្រូវគ្រប់កន្លែងមិត្តភក្តិខ្ញុំក៏ត្រូវជើង អស់បីណាក់ក្នុងសកល ត្រូវទាំងអស់គ្នាជើង បាទគឺអញ្ចឹងគឺដំបូងឡើយគឺយ៉ាងម៉េចដែរ ដំបូងឡើយវាឈរមើលវាឈរមើលហើយវាកពត់ដៃវាសើច ថ្នាំដុសធ្មេញយិនសិនម៉ៃអ៊ីមានប្រសិទ្ធភាពខ្ពស់បំផុតជួយកម្ចាត់ក្លិនមាត់មិនល្អជួយបំបត្តិរលាកនិងសៀវស្រាញតាមអញ្ចាញ់ធ្មេញជួយឲ្យធ្មេញរឹងមាំសស្អាតព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់តម្លៃត្រឹមតែ20000រៀលតែប៉ុណ្ណោះក្នុងមួយទីអាចប្រើបានដល់ទៅ3ខែជួយបញ្ជាក់តិចបានទេដើមហេតុដំបូងគឺរឿងយ៉ាងម៉េចដែរ អឺពួក ឡើ គាត់ យដើរទៅមកមក ចិនហ្នឹងគាត់មើលមកពួកខ្ញុំ3នាក់ បាទ គាត់មើលហើយ ពេលណៃគាត់ធ្វើគេពេលហ្នឹង ខ្ញុំកំពុងតែអង្គុយហូបអីហ្នឹងអង្គុយហូបអីហើយយើងស្រាតិចតួចហ្នឹងតែប៉ុណ្ណឹង បាទហើយគាត់ដល់គាត់មើលមកណៃមិន គាត់មើលគាត់ឈរមើលគាត់គាត់ថាគាត់មកដូរលុយមកដូរលុយគាត់មើលមើលឲ្យបងខ្ញុំគាត់ក៏សួរថាអឺអ្នកឯងមើលពួកខ្ញុំហ្នឹងមើលទៅអីមើលបែបម៉េច បាទ អាហ្នឹងក៏ទៅសួរគាត់ទៀតព្រោះគាត់និយាយជាភាសាចិនណាខ្ញុំមិនសូវច្បាស់ចិនហ្មងទេ បាទ ប៉ុន្តែគាត់ក៏មានបានជានិយាយពាក្យអីច្រើនទាំងថាអីដូចជេរម៉ែគាត់ដូចតែពាក្យដែលចិនគាត់និយាយប្រាប់គ្នាគាត់ចិនហ្នឹងដែរគាត់គ្រាន់និយាយថាណែចង់ម៉េចគាត់តែប៉ុណ្ណឹងគាត់ទូមកតែកភ្លៀងបងខ្ញុំមួយប្រយ ចាក់ខ្ញុំបងមួយស្រីមកណាវិញ នេះបងនេះគាត់ផ្ទះកភ្លៀងយកមកចាគាត់ផ្ទះកភ្លៀង បាទ ផ្ទះកភ្លៀងហើយនេះ ហើយខ្ញុំស្អីនេះអានេះ កុំមួយចង់ឲ្យឯង ខ្សែកទៀតដាច់កយកនេះណាដាច់ខ្សែកទៀតនេះដល់ហើយខ្ញុំនិយាយថាម៉េចគាត់បាត់ប្រុសនេះ មកបាត់ចង់ពាក់កណ្ដាល នេះបាត់ចុកពាក់កណ្ដាល អញ្ចឹងពេលនេះនេះណៃមានប្រហែលអ្នក មាន ពេល តែបីនាក់បីនាក់ស្អីស្អីមានជួយអ្នកជួយ បីនាក់ទេ គាត់គាត់អត់ហ៊ានមក គាត់ ជួយទេ មើលអត់មានអ្នកជួយ គាត់ភាគច្រើនគាត់គិតថាពួកខ្ញុំហ្នឹងមានការតំណងមួយបង ជនចិនអញ្ចឹង អាបែមួយអ្នកវាយមិត្តភក្តិខ្ញុំហ្នឹងប៉ុន្តែអត់ដែលស្គាល់ទេខ្ញុំអ្នកមកពួកខ្ញុំនៅហ្នឹង ខ្ញុំមិន បាទ ស្គាល់ អញ្ចឹងគាត់ចូលមកដំបូងគាត់មើលមុខកន្លែងនេះ មើលមក ឈរមើលមកកពត់ដៃមើលមុខយកមក គាត់ស្វឹងឬក៏យ៉ាងម៉េច អត់ដឹងបាត់ផឹកហ្នឹង បាទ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 តបាទឥឡូវណៃជនចិនមួយណាវិញបាទឡើងឡានបាត់ហើយបានហើយឥឡូវបាទប្រិមិត្តឥឡូវកម្លាំងកងរាជវុធហាត់ខណ្ឌតែពោធិ៍សែនជ័យបានធ្វើការបញ្ជូនខ្លួនជនជាតិចិនខាងលើដែលបានប្រើប្រាស់អំពើហិង្សាទៅលើនារី3នាក់បាទដែលកំពុងតែអង្គុយផឹកស៊ីនៅមុខហាងចិនមួយកន្លែងហ្នឹងតែចំណែកនារីទាំង3នាក់ហ្នឹងក៏គាត់បានមកដល់ទីតាំងខាងលើនេះផងដែរអូនអាចជួយបញ្ជាក់តិចបានទេថយថយណាខ្លះមើល ត្រូវគ្រប់កន្លែងមិត្តភក្តិខ្ញុំក៏ត្រូវជើង បាទ អស់បីណាក់ក្នុងសកល ត្រូវទាំងអស់គ្នាជើង បាទគឺអញ្ចឹងគឺដំបូងឡើយគឺយ៉ាងម៉េចដែរដំបូងឡើយ ដំបូងឡើយវាឈរមើល បាទ វាឈរមើលហើយវាកពត់ដៃវាសើច បាទនៅ ហើយ ពេល ខ្ញុំ ហ្នឹង អត់ដឹងថាមូលហេតុ គេនៅពេលហ្នឹង ខ្ញុំនឹងអង្គុយហូបលេងមួយមិត្តភក្តិខ្ញុំធម្មតានឹងអង្គុយមកកន្លែងយើងធម្មតាមានទៅណាឯង បាទ អត់ទៅណាឯងប៉ុន្តែដល់ពេលវានិយាយមួយមិត្តភក្តិខ្ញុំទៅវាដើរបកមកវិញវានិយាយមួយមិត្តភក្តិខ្ញុំទៅវាទះកភ្លៀងមកដៃហ្មងណា បាទ វាទះវាវាយមិត្តភក្តិខ្ញុំហ្មងណា និយាយជាភាសាចិននិយាយ វានិយាយជាភាសាចិនខ្ញុំអត់សូវចេះទេប៉ុន្តែគេពីរនាក់ហ្នឹងគេចេះ បាទ ចា យើង3នាក់ហ្នឹងមានការតំណែងស្គាល់គ្នាជាមួយ អត់ដែលសោះហ្មងហើយតំថ្ងៃហ្នឹងខ្ញុំមកញ៉ាំនៅនឹងខ្ញុំនៅបឹងកេងកងទេ បាទ តំថ្ងៃហ្នឹងខ្ញុំមកញ៉ាំនៅនឹងខ្ញុំតំចាញ់ពីមើលកុនតំចាញ់ពីមើលកុនហើយខ្ញុំមកញ៉ាំអីនៅនឹងហ្នឹង មកញ៉ាំអីលេងនៅហ្នឹងទៅ ចាតំមកញ៉ាំថ្ងៃហ្នឹងហ្នឹង បាទមកក៏មានរឿងប្រយទៅ មានរឿងហ្នឹង ហើយមិញវាយវាយណៃវាយណៃគេខ្លះដែរមិញ នេះទាញទាញដាច់ទាញក្បួចហើយនេះ ខ្ញុំអ្នកទៅ ហើយសក់សក់ពាក់ខ្ញុំដាច់អស់ហើយនៅសល់តែមកផ្ទះទេ បាទ វាបោចហ្មងណាបោច ខ្សែខ្សែកដាច់បាត់ហ្មង ដាច់បាត់ហើយក្បាលមិត្តភក្តិខ្ញុំប៉ោងនោះវាលើកអីវាយឲ្យចង់វាវាយសំដៅលើ3នាក់ខ្ញុំហ្នឹងហ្មង វាយស្អីស្អីហ្មង វាយស្អីហ្មងហើយមិត្តភក្តិខ្ញុំនោះវាបោចសក់ខ្ទប់មួយអត់ក្រោអត់ខ្ទប់ខ្ទប់មួយខ្នល់ហ្នឹង អើលហើយ ខ្ទប់មួយខ្នល់ហ្នឹងហ្មងហើយនោះអាយ៉ានៅបាញ់ទៅថតហ្នឹងនោះ កុំឲ្យថាមានស្នាមតាវា បាទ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  ទៅថតមិត្តភក្តិខ្ញុំផង ណែអូនអូនឯងឲ្យជួយបញ្ជាក់តិចបានទេគឺគឺគឺអាមិញនេះគឺវាយវាយអូនឯងត្រូវកន្លែងណាខ្លះដែរ ខ្ញុំអត់ខ្ញុំចង់ក្រោយមក វាយវាយត្រូវកន្លែងណាខ្លះអូន ខ្ញុំមិនមក ស្នាម បាទអានោះវាយនៅអីគេវិញអូន ខ្ញុំអត់ដឹងត្រូវអីព្រោះគាត់ចាប់បយសក់ខ្ញុំឲ្យគាត់គាត់មុខចុក បាទ យកហើយ អញ្ចឹងគឺដំបូងឡើយ ព្រោះ គាត់ត ខ្ញុំតាំងខ្ញុំដឹង អញ្ចឹង មានវីដេអូមានវីដេអូ អញ្ចឹងដំបូងឡើយគឺតោះវាសន្តិមុនឯង អត់មានតោះអីទេខ្ញុំគាត់សួរថាចេគាត់ឈរទេគាត់ធ្វើចេហើយខ្ញុំសួរថាបើឯងមើលខ្ញុំសួរថាអឺនិយាយភាសាចិនខ្ញុំសួរថាណែមើលអីគេគាត់ថាមានមើលផងហើយខ្ញុំសួរថាណែចង់មិនមែនគាត់ក៏ហក់មកហក់មកហើយគាត់ថាខ្ញុំនិយាយពាក្យហ្នឹងម្ដងទៀតខ្ញុំថាខ្ញុំអត់និយាយមិនចុះគាត់ក៏ទាំងខ្ញុំកាប់មុខហើយបន្ទាប់មកទាញសក់ខ្ញុំយកទៅហើយគាត់ក៏ខ្លាយពាក្យថានិយាយជនជាតិកិនគាត់ប្រាប់មេមេពួកគាត់ខ្ញុំអត់ដឹងទេគាត់ថាខ្ញុំនឹងជេរគាត់ អូ ហើយខ្ញុំក៏សុំមើលលក្ខណៈថាវីដេអូដែលលក្ខណៈនេះហ្នឹងខ្ញុំសួរថាមានបងបងណាដែលថតវីដេអូអីអត់ដល់ពេលទៅអត់ បាទហើយបងហើយតោះតោះតោះបាទអញ្ចឹងរឿងដល់ប៉ុណ្្នឹងទេអូននេះ វាមានអីច្រើនណាស់បងគាត់គាត់ខ្ញុំចាំ មើលទៅជនជាតិនឹងសបងអត់ ខ្ញុំអត់ដឹងគាត់ច្រវឹងអីផងបងខ្ញុំអត់ស្គាល់គាត់ បាទអញ្ចឹងដំបូងឡើយគាត់មករត់ទិញមកអីមកដូរលុយ ខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងថាគាត់ដូរលុយឬខ្ចីលុយ បាទបាទបាទសូមបញ្ជាក់ជូនបងប្អូនខ្ញុំផងដែរហេតុការណ៍ករណីហិង្សារវាងនារី3នាក់និងជនជាតិចិនម្នាក់បាទខាងលើមិញគឺកើតឡើងនៅតាមបណ្ដោយផ្លូវចូលប្រៃទៀតទៅនៅក្នុងសង្កាត់កាកាបទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដោយចំនួនផ្ដើមឡើងដំបូងឡើងបើតាមការបញ្ជាក់ថាមាននារី3នាក់ហ្នឹងគឺគាត់កំពុងតែអង្គុយផឹកស៊ីជាមួយនឹងគ្នាគាត់គាត់ចេញមកពីមើលកុនមើលអីហ្នឹងបាទក៏មានបរិសុទ្ធដែលជាជនជាតិចិនម្នាក់ហ្នឹងគឺមិនដឹងថាមកពីណាពីណីក៏មកសន្លក់សន្លឹងបែបឌឺដងទៅកាន់ពួកគាត់បាទហើយក៏មានការនិយាយជាភាសាចិនទៅកាន់គ្នាទៅវិញទៅមកហ្នឹងក៏មិនដឹងថាយ៉ាងម៉េចក៏បរិសុទ្ធដែលជាជនជាតិចិនហ្នឹងគឺបានហក់ទៅទះកំភ្លៀងនារីនៅក្នុងចំណោម3នាក់ហ្នឹងគឺម្នាក់បាទផ្ទះកំភ្លៀងបាទឬហើយក៏បានវាយបតែបតប់បោចសក់នារីខាងលើហ្នឹងគឺទាំង3នាក់ហ្នឹងបាទគឺបណ្ដាលឲ្យរងរបួសដាច់សក់ដាច់អីផ្សេងផ្សេងទៀតបាទហើយថាបរិសុទ្ធដែលជនជាតិចិនហ្នឹងគឺគាត់រងរបួសបែកក្បាលមិនដឹងថាគាត់ត្រូវជាមួយនឹងនឹងស្អីទេប្រិមត្តទូទាំងជនយើងធម្មតាគឺហិង្សានៅពេលដែលបតែបតប់គ្នាវាតែងតែមានការប៉ះទង្គិចបាទគ្នាទៅវិញទៅមកហើយបាទហើយយ៉ាងណាមិញក៏បរិសុទ្ធដែលជាជនជាតិចិនហ្នឹងគាត់ជាអ្នកបង្កហិង្សាទៅលើនារីដែលជាជនជាតិខ្មែររបស់យើងហ្នឹងគឺមុនផងដែរប្រិមិត្តក្រោយពេលកើតហេតុឥឡូវនេះគឺយើងខ្ញុំដែលជាអ្នកសារព័ត៌មានបានធ្វើការតាក់ទងជាមួយនឹងកងរាជអាវុធហត្ថផងកម្លាំងសមត្ថកិច្ចផងបាទជាការចាក់ស្ដែងឥឡូវនេះគឺកងរាជអាវុធហត្ថគាត់បានចុះដល់ទីតាំងកន្លែងកើតហេតុមុនក៏បានធ្វើការបញ្ជូនខ្លួនបាទទាំងជនដៃដល់ក៏ដូចជាជនរងគ្រោះមកដល់នឹងចំណុចនឹងទីតាំងមូលដ្ឋានកងរាជអាវុធហត្ថ។